ឈឺចាប់បង ឈឺចាប់មែន ឈឺចាប់មែនឈឺតទៀតទេអូដល់ឆ្នាំក្រោយណាអើយកាលណាគេឲ្យនឹងបង គេឲ្យ គេឲ្យខ្ញុំសង្សារឲ្យខុសគ្នាសង្សារគេឲ្យផ្កាអញ្ចឹងណា ចុះខាងនេះមានសង្សារឲ្យផ្កាអត់ អូ ទៅឯងមួយអញ្ចឹង អត់មានអត់អូ ចែកក្តីស្រឡាញ់មួយ អញចង់ថ្ងៃ Valentine ទៅមួមានតែកាយផ្កាយ អត់មានសង្សារជូនទេហ៎ អត់មានសង្ យកដៃខ្លួនឯងអោបមួយមកចឹងវិញមើល យកដីឲ្យខ្លួនឯងមកណាត់គ្នានេះមកគេគ្នាមានសង្សារអញ្ចឹងគ្នាយើងឲ្យគេ ឲ្យផ្កាមួយអញ្ចឹង ឲ្យមួយ មែន អត់ទេ ស៊ូ មក ៗឆ្នាំក្រោយយកបាន Okay កុំរើសពេកណា Bye bye. សួស្តីអ្នកទាំងអស់គ្នានេះខ្ញុំជាមួយរ៉ាមេមកចូលរួមជាមួយនៅកម្មវិធី Idol Big Love ចែកក្តីស្រឡាញ់ចែកផ្កាជាច្រើនតគឺនៅ website យើងនឹងហ្មងអ្នកទាំងអស់គ្នាមិនថាអ្នកមានគ្រូនិងអ្នក single គឺបានទទួលជាមួយនឹង Idol ហើយជាមួយនឹងបាច់ផ្កាពីកម្មវិធី Idol ផ្ទាល់ហ្មងជាពិសេសបានជួយជាមួយនឹង Idol របស់យើងទាំងអស់គ្នាសើផុសស្អាតស្អាតសង្ហាសង្ហាចែកផ្កាយើងទៀតនិយាយទៅ Idol ធ្វើកម្មវិធីនេះឡើងគឺលយនិយាយរួមបានចែកក្តីស្រឡាញ់ឲ្យស្មើស្មើគ្នាទោះបីជាអ្នកមានគូឬមួយក៏អត់គូក៏ទទួលបានដែរពិសេស Idol Julian បានចែកជាមួយនឹងសម្បត្តិ Gen Super Idol You Love ជាពិសេសគឺសម្បត្តិ Premier ទៀតអ្នកទាំងអស់គ្នាដល់គូស្នេហ៍ជាច្រើនគូនៅថ្ងៃ Valentine ហ្នឹងហ្មងរួមឯងកំត្រ Idol អត់ខកចិត្តទេថ្ងៃ14កុម្ភៈខាពីផ្កាផ្កាផ្កាខមិនអីខាពីផ្កាយើងស្រឡាញ់ហងអីយើងចាក់ ណែ អូសវងមែន អូនថ្ងៃនេះថ្ងៃ Valentine ហ៎បងមានអីឲ្យតាតា អូយផ្ការាល់ឆ្នាំហ្មងអូនស្រឡាញ់ផ្កាតែកុំរាល់ឆ្នាំពេកក៏បានដែរបង ឥឡូវឈឺមួយតា ឆ្នាំណាក៏ដូចឆ្នាំណាមកផឹករហូតបងដាច់ចា អត់ទេបងផងថ្ងៃតាណាញ់តិចទេហ៎តិចទៀតមក បងអត់សវង តែស្វងទៅបងជូនទៅខុនដូតែបងជូនទៅខុនដូហ្មងចឹង ទៅខុនដូណាទេជូនអូនទៅ ម ទេ កបងនាំទៅយករបស់ អូនទៅទេអូនទៅទេ នាំទៅយកតិចទៀតមកឥឡូវដល់ខុនដូឡើយអូដល់ អូន អើយថ្ងៃពិសេសផង អវ៉ាន់អីនៅខុនដូហ្នឹងអូ វ៉ាវ អូយបងប្រឆោតាំងពីអង្គុយផឹកដើរផឹកដល់ចិត្តដល់ខុនដូមកនៅតែប្រឆោ អូយ អូន តិចទៀតមក អូយបងឯងប្រឆោប្រឆោថ្ងៃ style ហ្នឹងទៀតហើយស្រឡាញ់គ្នា3ឆ្នាំអីអត់តែថ្ងៃ14កុម្ភៈខោតាពីផ្កាផ្កាផ្កាហងអីយើងចាក់ ណែ អូសវងមែនខំមិនតាមែន បងពេលឲ្យអូនណា ផឹកត្រូវ អូយបងផឹកផឹកហនុមានឡើងបានមានមកតឡងបងចុះហនុមានហ្នឹងណាមានវ័នអីខ្លះហើយ ហនុមានណាមានវ៉ាន់ច្រើនណាស់ពីមួយជីរហូតដល់មកតឡង ហើយបងឯងសិនណាម៉ែគាត់បានអាមកតឡងយកឲ្យអូន ដឹង អូយត្រូវប៉ាន់ហ្មងហើយអូនឥឡូវកំពុងតែមានឡើងថ្លៃហ៎បង ចិត្តចូលតាមចង់ អូយញ៉ាំហនុមាននេះល្អប្រដៅជុំចូលតាមចិនយើងទិញញ៉ាំជុំគ្រួសារសបាយហើយបានវ័នទៀតគ្រប់ពួកយើងទិញញ៉ាំជុំគ្រួសារទៅ គុណ10 ត្រូវគុណ10 តោះ លៀបប្រដៅ ដល់បងជួយទៅផ្ទះ តាម ខ្ញុំ បងតើជឿអូនទៅផ្ទះវិញណា។